ួរសាផងប្រលឹងបងដឹងថាអូនខឹងបងសុំទុំពីពេជ្រកូនឡងដែលជាកំហុសឆ្គងឆ្គងទាំងគ្មានគោលបំណងឲ្យស្នេហ៍ស្នងអន់ហារតីមេសេទៅក៏លែងតស្អប់បងមែនទេពីស្រីព្រោះស្រឡាញ់ពេកលើស្រីទើបប្រចាំហួងហែងខ្លៃឲ្យស្ងួនទឹកភ្នែករៀងរៃដោយសារតែបងប្រចាំពេកឲ្យអូនអង្ជិតហើយគិតបងមនុស្សមិនល្អព្រោះចោទថាអូនមិនស្មោះសរគ្មានជំហរស្មោះនឹងស្នេហ៍បងស្រឡាញ់ពេកទើបចេញប្រចាំព្រោះខ្លាចអូនប្រែបែកខ្នងតែស្មានខុសលើនួនល្អគឺអូនស្មោះលើបងពិតសាផងប្រលឹងបងដឹងថាអូនខឹងបងសុំទុំពីពេជ្រកូនឡងដែលជាកំហុសឆ្គងឆ្គងទាំងគ្មានគោលបំណងឲ្យស្នេហ៍ស្នងអន់ហារតីមេសេទៅក៏លែងតស្អប់បងមែនទេពីស្រីព្រោះស្រឡាញ់ពេកលើស្រីទើបប្រចាំហួងហែងខ្លៃឲ្យស្មួនទឹកភ្នែករៀងរៃដោយសារតែបងប្រចាំពេកឲ្យអូនអង្ជិតហើយគិតបងមនុស្សមិនល្អព្រោះចោទថាអូនមិនស្មោះសរគ្មានជំហរស្មោះនឹងស្នេហ៍បងស្រឡាញ់ពេកទើបចេញប្រចាំព្រោះខ្លាចអូនប្រែបែកខ្នងតែស្មានខុសលើនួនល្អគឺអូនស្មោះលើបងពិត